ូមបងប្អូនជួយចុច Subscribe ឬកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗចាសជម្រាបសួរឬស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube MTT ចាសពេលនេះជួបគ្នាសាជាថ្មីជាមួយនឹងរឿងរ៉ាវព័ត៌មាននេះនេះទៅទៅទៅសិល្បៈក៏ដូចជាសង្គមចាសអញ្ចឹងសម្រាប់ព័ត៌មានទី1នៅក្នុងថ្ងៃនេះផងដែរគឺទាក់ទងទៅនឹងតារាកូរ៉េចាសជានេះចាគឺស្លៀកឈុតបែបនេះដែរនៅលើយន្តហោះចាដែរនៅប្រលានយន្តហោះគឺកំពុងតែឆក់យកបៃដូងអ្នកគ្រប់គ្រងមិនតិចនោះទេថ្មីថ្មីនេះចាតារាចម្រៀងដែលជាសមាជិកក្រុម Blackpink គឺជានេះក៏បានគេប្រទះឃើញនៅលើប្រលានយន្តហោះរបស់ខ្លួនជាមួយនឹងការស្លៀកសម្លៀកបំពាក់ប្លែកមួយបែបយ៉ាងសិចស៊ីអមនឹងខោជើងវែងដែលទាំងនេះកំពុងទាញចំណាប់អារម្មណ៍ពីសំណាក់អ្នកគ្រប់គ្រងនិងមហាជនខ្លាំងមែនទែនអ្វីដែលពិសេសជាងនេះទៅទៀតនោះអ្នកគ្រប់គ្រងបានចាប់អារម្មណ៍ត្រង់ចង្កេះអង្ក្រងដ៏តូចរបស់នាងដែលធ្វើឲ្យគ្រប់គ្នាសរសើរថាដងខ្លួនរបស់នាងពេលនេះគឺពិតជាល្អគ្មានចន្លោះតែម្ដងដូច្នេះហើយជាមួយនឹងរាងដ៏តូចស្អាតបែបនេះហើយជានីបានស្លៀកនៅសម្លៀកបំពាក់ style sexy ចាស់បែបនេះទៀតនោះគឺបាននឹងកំពុងតែឆក់យកបៃដូងអ្នកគ្រប់គ្រងមិនតិចអ្នកនោះទេព្រោះថារូបរាងរបស់នាងពិតជាសមខ្លាំងណាស់ជាមួយនឹងសម្លៀកបំពាក់បែបនេះដោយដែលប្រិមិត្តបានជៀបរួចមកហើយថាសកម្មភាពរបស់ជានីគឺតែងតែត្រូវបានគេសង្កេតពីអ្នកគ្រប់គ្រងស្ទើរតែគ្រប់ជំហានដូច្នេះហើយគ្រប់សម្លៀកបំពាក់និងរូបរាងរបស់តារាស្រីរូបនេះគឺតែងតែត្រូវបានមហាជនក៏ដូចជាអ្នកគ្រប់គ្រងនឹងគេចាប់អារម្មណ៍ជានិច្ចផងដែរចាអញ្ចឹង style រឿង sexy ចាអាវក្នុងចារឿងកាក់ទៅមានអាវដៃវែងពីក្រៅក៏ដូចជាជាមួយនឹងខោកប៊យស័ក្តិសមជាមួយនឹងរាងដ៏តូចច្រឡឹងរបស់នាងណាចាចង្កេះអង្ក្រងចាអញ្ចឹងឥឡូវនេះយើងបន្តជាមួយនឹងព័ត៌មានមួយទៀតដែរចាទាក់ទងទៅនឹងតារាកូរ៉េដូចគ្នាចាគឺរូបភាពរបស់ Han Ji-eun ប្រមាណសិលាបែកម្ដងនឹងបានឃើញណាចាចាស់ជាងកាលពីមួយខែមុនដំណឹងដ៏សែនភ្ញាក់ផ្អើលពេញពិភពកូរ៉េតាក់ទងទៅនឹងតារាសម្ដែងស្រី Song Hye-kyo និងស្វាមីជាតារាសម្ដែងដូចគ្នាបានប្រកាសលែងលះជាសាធារណៈក្រោយរស់នៅជាមួយគ្នាជាប្តីប្រពន្ធអស់រយៈពេល20ខែតែប៉ុណ្ណោះប្រហែលមកទល់ពេលនេះ Han Ji-eun ក៏ធ្វើចិត្តបានបណ្ដាបណ្ដាហើយដែលនាងចាប់ដើមត្រឡប់មកធ្វើការសាជាថ្មីព្រោះថានៅពេលដែលមានរឿងមួយនោះនាងបានសង្ងំនៅផ្ទះនិងផ្អាកការងាររបស់ខ្លួនមួយរយៈធំជាពិសេសការពីថ្មីថ្មីនេះដែរនាងក៏បានតែងខ្លួនសាមញ្ញតែពិតជាស្រស់ស្អាតតាមបែបយុវវ័យរបស់នាងនិងឲ្យស៊ីគ្នាជាមួយនឹងកម្មវិធីផងដែរប៉ុន្តែតើប្រិមិត្តធ្លាប់បានឃើញនាងស្លៀកសិចស៊ីស៊ីអារម្មណ៍ម្ដងណានោះទេចាប់តាំងពីនាងប្រឡូកសិល្បៈមកក្នុងរយៈពេល23ឆ្នាំមកនេះបាទតាមប្រភពព័ត៌មានមួយបានកោះកកាយនៅរូបថតកាលពីមុនរបស់តារាស្រីរូបនេះដែលកាលពីមុននាងក៏ជាតារាសិចស៊ីបញ្ចេញដើមទ្រូងត្រលុកត្រលន់មិនណយដែរតែយូរយូរទៅនាងក៏បានផ្លាស់ប្ដូរខ្លួនឯង180ដឺក្រេទៅជាស្លៀកពាក់ស្រគត់ស្រគំទៅវិញហើយនៅពេលដែលនាងមានគ្រួសារទៀតនោះគឺនាងតែងតែធ្វើខ្លួនសុភាពសាមញ្ញលើសដើមតែម្ដងចាចេះរូបភាពទាំងនេះគឺបង្ហាញចាអំពី Han Ji-eun ចាស្លៀកពាក់កាសិពាក់របស់គាត់ទាំងបែបសិចស៊ីនិងបែបចាបញ្ចេញដើមទ្រូងចាគឺអត់ចិត្តតែជារូបពីមុនប៉ុន្តែឥឡូវនេះគឺនាងបានផ្លាស់ប្ដូរជាមួយនឹងការស្លៀកពាក់ហ្នឹងគឺมันសិចស៊ីដូចកាលពីមុននោះទេចាឬក៏អាចបណ្ដាលមកថាបីកាន់ច្រើនទាំងទៅការតុបតែងខ្លួនហ្នឹងក៏ផ្លាស់ប្ដូរទៅតាមនឹងដែរចាឥឡូវនេះដែរបន្តជាមួយនឹងព័ត៌មានចុងក្រោយមួយទៀតចាចាសចំពោះព័ត៌មានដែលទាក់ទងទៅនឹងតារាកូរ៉េមួយទៀតនេះគឺក្រុមចាង God Seven និង EXO ត្រូវបានបញ្ចូលក្នុងបញ្ជីចម្រៀងរបស់អង្គការ NASA សម្រាប់ចាក់ស្ដាប់ពេលធ្វើដំណើរទៅឋានព្រះច័ន្ទវិស័យ K-pop កំពុងតែទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងនាពេលបច្ចុប្បន្ននិងមានអ្នកគាំទ្រស្ទើរតែទូទាំងពិភពលោកជាក់ស្ដែងកាន់តែពិសេសជាងនេះបទចម្រៀងចំនួន3បទរបស់ក្រុមចម្រៀងកូរ៉ាកូរ៉េត្រូវបានបញ្ចូលទៅក្នុងបញ្ជីចម្រៀងរបស់អង្គការ NASA ផងដែរដោយយោងតាមប្រភពព័ត៌មានក្រៅស្រុកមួយបានឲ្យដឹងថាចម្រៀងទាំង3បទនោះគឺមានដូចជាបទ Moon Joo របស់ក្រុម God Seven និងបទ Moonlight បទ Universe របស់ក្រុម EXO ដែលត្រូវបានដាក់បញ្ចូលទៅក្នុងបញ្ជីចម្រៀងគួរបញ្ជាក់ផងដែរថាបទចម្រៀងទាំងអស់គឺត្រូវបានគេរៀបចំឡើងសម្រាប់អាចារ្យអវកាសអ្នកអវកាសចាក់ស្ដាប់នឹងរីករាយជាមួយនឹងបទចម្រៀងទាំងនេះពេលធ្វើដំណើរទៅកាន់ឋានព្រះច័ន្ទនៅឆ្នាំ2024ចាអញ្ចឹងគឺជារឿងមួយដ៏កម្រចាដែលមិនដែលមានមុនមកទេចាឥឡូវនេះគឺបទចម្រៀងរបស់ក្រុម K-pop ចា God Seven និង EXO នេះគឺត្រូវបានដាក់បញ្ចូលទៅក្នុងអង្គការ NASA សម្រាប់ស្ដាប់នៅពេលដែលធ្វើដំណើរនឹងទៅឋានព្រះច័ន្ទចាហើយចំណងជើងបទចម្រៀងមួយមួយនេះគឺសុទ្ធតែទាក់ទងទៅនឹងព្រះច័ន្ទក៏ដូចជាភពផែនដីចាអញ្ចឹងខ្ញុំក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានដែលទាក់ទងទៅនឹងតារាកូរ៉េចាចំនួន3ទៅត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកនាងជួបគ្នានៅវីដេអូក្រោយៗទៀត